កូនណាចូលចិត្តចែកម្លែកកូននឹងរកស៊ីធូធំឡើងកូនណាស្វិតគិតតែពីចង់បានរបស់គេកូននឹងរកស៊ីតឹងរកមិនសូវមានទេអញ្ចឹងបានថាក្នុងពោះម៉ែតែមួយអ្នកខ្លះរកស៊ីធូអ្នកខ្លះរកស៊ីតឹងត្បិតថាម៉ែស្រឡាញ់ដូចគ្នាក៏ដោយក៏ណាដោយសារអីបានខុសគ្នាអញ្ចឹងក៏ដោយសារអីដោយសារមួយចេះធ្វើទៀនមួយទៀតអត់ចូលចិត្តធ្វើទៀនមានកូនងា2នាក់ដាក់នៅលើរឹងពិតចេះនិយាយគ្នាកូនទូចទូចវាចេះនិយាយភាសាគ្នាភាសាកូនងាហើយហើយមួយកូនស្ដាច់ដេកនៅក្រោមស្វេតឆ័ត្រកូនស្គាល់ស្វេតឆ័ត្រអត់ធ្លាប់ចូលវាំងឯងកន្លែងលើបលាំងមានឆ័ត្រត្រួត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 ពណ៌អីកូនពណ៌អីពណ៌អីអមានអ្នកខ្លះថាពណ៌មាសអ្នកខ្លះថាពណ៌សឥឡូវស្វេតឆ័ត្រកន្លែងស្ដាច់សោយរាជពណ៌អីកូនពណ៌សស្វេតឆ័ត្រដូចសេតវិមានប្រែថាវិមានសដល់ស្វេតឆ័ត្រប្រែថាឆ័ត្រពណ៌អីឆ័ត្រពណ៌សហើយកូនមួយទៀតកូនស្ដាច់ដែរប៉ុន្តែម្ដាយជាអ្នកបំរើដូចថាស្ដាច់ពួនច្រើនណាប៉ុន្តែកូនផ្លូវការគេផ្ទុំនៅក្រោមស្វេតឆ័ត្រកូនក្រៅជីមិនក្រៅជីទេគ្រាន់តែថាកូនអ្នកមីនំមីនាងអីចឹងទៅនៅខាងក្រៅដល់ហើយកូនទូចនៅក្រោមស្វេតឆ័ត្រណាគេចាំជាតិណាកូនណាវានិយាយជាមួយចុំអញមកពីណាចេះអូអញកើតកូនស្ដាច់បាត់ចុះមិត្តភក្តិអញមួយអឺជាតិមុនធ្លាប់បួសមួយគ្នាធ្លាប់បួសមួយគ្នាទៅកើតណាចេះកលេចមើលឆ្វេងស្ដាំឃើញមិត្តភក្តិហ្នឹងកើតជាកូនអ្នកបំបំរាប៉ុន្តែកូនស្ដាច់ដូចគ្នាដែរហើយបានកូនស្ដាច់ណែថាឃើញទេកាលពីជាតិមុនយើងបបួលឲ្យធ្វើទៀនអត់ធ្វើទេឃើញទេឃើញកើតមកកូនអ្នកបំរើខ្ញុំខ្ញុំធ្វើទៀនខ្ញុំកើតមកកូនអីកូនកូនអីកូនស្ដាច់ណាហើយពីរអ្នកហ្នឹងឆ្លោះគ្នាតាំងពីជាតិមុនមកម៉េះឆ្លោះគ្នារឿងអីរឿងមិត្តភ័ក្ដិហ្នឹងទៅបិណ្ឌបាតមិត្តភ័ក្ដិដែលចិត្តល្អហ្នឹងបិណ្ឌមកចែកគេទៅសល់ប៉ុន្មានបានឆាន់ខ្លួនឯងតោះនេះកូនតោះនេះតោះនេះណាហ្នឹងហើយហើយមួយអង្គទៀតដើរបិណ្ឌទៅបានប៉ុន្មានឆាន់ដល់ខ្លួនឯងណាហើយលោកធ្វើអីបោះសម្អាតវត្តវាយទៅបើរឿងចែកទៀនមួយលោកអត់សូវលោកថាយកអីច្រើនម៉េះខាតបាយអ្នកស្រុកងាប់ហើយយកតែល្មមឆាន់បានហើយតោះនេះកូនតោះនេះដូចថាលោកគិតតែខ្លួនឯងឯងដល់ពេលហើយជាតិនឹងដោយសារអត់បានធ្វើបុណ្យកើតមកជាកូនអ្នកបំបំរាហើយទៅកូនស្ដាច់ថាឲ្យអត់ប្រើធ្វើទៀនទេឃើញទេបានកូនអ្នកបំរើហ្នឹងថាអឺបានប៉ុណ្ណឹងអួតណាអាដេកក្រុមឆាត់ធ្វើពីអាស័យបិទកណាត់សហ្នឹងមែនទេកូនណាជើស្វ័យទៅឆាត់ហ្នឹងមិនធ្វើពីអាស័យបិទកណាត់សហ្នឹងមិនមែនអីថាមកពីប្រអិនពីព្រំណាមែនទេតាគ្នាណាហើយបងស្រីស្ដាប់ឮបានអីជុំប្អូនអញចេះនិយាយជែកគ្នាអូអញបើយករឿងនឹងទៅប្រាប់ម៉ែឪវវកម៉ែថាកូននឹងកូនបិសាចហើយវាចេះនិយាយគ្នាតាំងពីទូចឥឡូវអញ្ចឹងអត់យកទៅប្រាប់ម្ដាយឪពុកទេមេដាបបិតាទៅប្រាប់ពីណាដឹងអីកូនទៅសួរព្រះសម្មាសម្ពុទ្ធបានព្រះអង្គសម្ដែងថាពីរអ្នកហ្នឹងដោយសារម្នាក់ធ្វើទៀនម្នាក់អត់ធ្វើទៀនទើបបានផលខុសខុសគ្នាអញ្ចឹងកូនកូនណាមានអីតិចតួចក៏ដោយក៏ណាកូនរៀនចែករំរំលែកហើយបុណ្យកុសលហ្នឹងនាំឲ្យកូនបានបានអីកូនបានអីបានទ្រព្យសម្បត្តិ។